បើយើងជ្រះថ្លាយកសញ្ញាមាសទៅទឹបឬបាត់ប្រពុតបដិមាទោះទឹបនៅខាងក្រោយព្រះប្រស្នាងខ្នងនៃព្រះអង្គក៏ជាមាសទឹបនៅពីខាងព្រះភ័ក្រនៃព្រះអង្គក៏ជាមាសដូចគ្នាដែរយ៉ាងណាសេចក្តីល្អទោះបីអ្នកនតីដឹងក្តីមិនដឹងក្តីក៏ជាសេចក្តីល្អគឺជាបុណ្យនឹងឯងវេលាអតីតបានអស់ទៅហើយវេលាអនាគតមិនទាន់មកដល់អតីតនិងអនាគតសុទ្ធតែមានវេលាកំណត់ច្បាស់លាស់រៀងរៀងខ្លួនបច្ចុប្បន្នក៏មានពេលវេលាសម្រាប់តែបច្ចុប្បន្នពោលគឺយើងត្រូវមានសេចក្តីសុខជាមួយនឹងការងារឥឡូវនេះកុំយកពេលបច្ចុប្បន្នទៅខ្វល់ខ្វាយជាមួយនឹងអនាគតឬអាល័យអតីតកាលនោះព្រោះជាការខាតបង់តែបើចិត្តឆ្លាតកាលគិតដល់អតីតកើតអបរចតនាគិតដល់អនាគតកើតបព្វចតនានៅក្នុងបុណ្យពិតមែនតែអ្វីៗក៏មិនមែនជាអត្តាទូខ្លួនប៉ុន្តែការដឹងធម៌អនត្តានេះត្រូវកើតមានវិបស្សនាការកើតឡើងនៅវិបស្សនាញាណត្រូវមានកម្លាំងនៃកុសលធម៌ជាទីអាស្រ័យគឺការស្ដាប់យល់អំពីសភាវៈធម៌ហើយត្រូវមានទានសិលនិងភាវនាអប់រំចិត្តស្ងប់ជាឧបការៈទៀតព្រោះថាអវិជ្ជាមាននិវរណធម៌5ជាអាហារដូច្នេះសង្គ្រាមនេះត្រូវតែដុតស្បៀងខ្មាំងគឺនិវរណ5ដោយទានសិលភាវនាទើបឈ្នះអវិជ្ជាក្នុងការចម្រើនសតិប្បដ្ឋានវិបស្សនាអរិយមគ្គរូបកាយធាត់ធ្ងន់ក្រន្តែមួយជាតិបាបធំធ្ងន់ទៀតច្រើនជាតិអបាយមេហង្ខកាមេហិសង្កេតឆឹងយេសុតានាំងនិវិជ្ជតិអមេត្តាវធកាកាមាអគិខន្ធោបមាទុខាបិដកលេខ57ទំព័រ208ទីជំរោគរមែងមិនមានក្នុងកាមទាំងឡាយណាខ្ញុំមិនសមាគមដោយកាមទាំងឡាយនោះទៀតទេកាមទាំងឡាយមិនមែនជាមិត្តជាអ្នកសម្លាប់ប្រៀបដូចជាគំនោភ្លើងនាំមកនៅទុកលំបាកព្រះនាងសុភាកាមារធីតាក្រុងរាជក្រឹសបានសម្ដែងអំពីទោសរបស់កាមថាមិនអាចការពារកុំឲ្យមានភ័យកុំឲ្យវិនាសបានឡើយទាំងជាសត្រូវជាអ្នកសម្លាប់ដោយភ្នក់ភ្លើងដុតទាំងរស់ជាទុកលំបាកទ្រាំណាស់ទើបមិនសមាគមជាមួយក្នុងជីវិតមនុស្សយើងនេះមិនមានអ្នកណាបានអ្វីសមតាមសេចក្តីប្រាថ្នាទៅគ្រប់រឿងនោះឡើយទោះជាមហាសទ្ធិហើយក៏ដោយព្រោះជារឿងផ្លូវចិត្តដូច្នេះអ្វីដែលសំខាន់គឺអប់រំចិត្តយកសុខផ្លូវចិត្តជាខ្លឹមសារនៃជីវិតប្រើរបស់ដែលមានមិនក្រវាយក្រវល់នឹងអតីតកាលកន្លងទៅមិនធ្វើបាបដើម្បីបានសោយនៅកាមសុខសប្បាយក្នុងសិលក្នុងធម្មមិត្តសមាទានឧបោសថមិនស្អប់អ្នកណាតែក៏ឃ្លាតឆ្ងាយអំពីរឿងអត្ថប្រយោជន៍ត្រជាអ្វីមិនស្មើនឹងត្រជាចិត្តឡើយការបើចិត្តត្រជាហើយរឿងអ្វីៗក៏ដោះស្រាយបានដែរតាមពិតរឿងគឺជារឿងនឹងឯងមនុស្សយើងវង្វេងចាប់យកជាបញ្ហាដោយការទាស់ចិត្តហើយដោះស្រាយតាមកិលេសបង្ករឿងបន្ថែមទៀតក៏មានដែរបើសិក្សានៅបរមត្តធម៌យល់អំពីធម្មតាធម៌ឃើញរឿងអ្វីក៏ពិតដោយបរមត្តដែរដូចរឿងចាស់ឈឺស្លាប់អញ្ចឹងបើយើងមិនទាស់ចិត្តទេក៏មិនសុខស្ងប់ត្រជាក់មិនប្រកាន់ក្នុងរឿងអស់បញ្ហាឡើយ។